នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីនេះជាកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិក បាទពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំបាទសេចក្តីបណ្ឌិតសូមជម្រាបសួរអស់លោកអ្នកកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីមេត្រីយឺខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃច័ន្ទពីកើតខែអាសាឍឆ្នាំរកានៅភាសាពុទ្ធសករាជ2005ដែលត្រូវនឹងថ្ងៃទី10ខែកក្កដាគ្រិស្តសករាជ2017បាទជាដំបូងនេះសូមអញ្ជើញអស់លោកអ្នកស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេត្តាការដូចតទៅ អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch អំពាវនាវឲ្យរដ្ឋាភិបាលកម្ពុជាបើកការស៊ើបអង្កេតឡើងវិញចំពោះករណីឃាតកម្មលើលោកបណ្ឌិតកែមលីប្រជាពលរដ្ឋនិងអ្នកនយោបាយនៅតែចាត់ទុកការស្លាប់លោកបណ្ឌិតកែមលីគឺជាការបាត់បង់ធនធានមនុស្សដ៏សំខាន់ព្រះមហាក្សត្រអំពាវនាវឲ្យប្រជាពលរដ្ឋចូលរួមដាំដុះនិងការពារព្រៃឈើពីការកាប់បំផ្លាញ អង្គការយូនីសកូចុះបញ្ជីតំបន់ប្រាសាទសម្បូរព្រៃគុកជាសម្បត្តិបេតិកភណ្ឌពិភពលោករួមនឹងព័ត៌មានផ្សេងទៀតជាបន្តទៅទៀតនេះខ្ញុំបាទសេកបណ្ឌិតសូមជូនព័ត៌មានពុស្ដាបាទលោកលានកញ្ញាជាទីមេត្រីអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch កាលពីថ្ងៃអាទិត្យទី9ខែកក្កដាម្សិលមិញបានអំពាវនាវឲ្យរដ្ឋាភិបាលកម្ពុជាបើកការស៊ើបអង្កេតឡើងវិញចំពោះករណីឃាតកម្មបណ្ឌិតកែមលី សេចក្តីថ្លែងការណ៍របស់នាយករងទទួលបន្ទុកកិច្ចការតំបន់អាស៊ីរបស់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោក Phil Robertson បញ្ជាក់ថាករណីឃាតកម្មលោកបណ្ឌិតកែមលីតម្រូវឲ្យមានការស៊ើបអង្កេតយ៉ាងម៉ត់ចត់ប្រកបដោយវិជ្ជាជីវៈដែលត្រូវធ្វើឡើងដោយផ្អែកតាមអង្គហេតុជាក់ស្ដែងដើម្បីវិយមុខរបស់បុគ្គលដែលជាប់ពាក់ព័ន្ធនឹងករណីសំណុំរឿងឃាតកម្មនេះមកទទួលខុសត្រូវទាំងអស់មិនថាបុគ្គលទាំងនោះមានអំណាចឬកាន់កាប់មុខតំណែងណាឡើយ សេចក្តីថ្លែងការណ៍បន្តថាការស៊ើបអង្កេតនេះត្រូវតែមានការចូលរួមពីសំណាក់អង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកសិទ្ធិមនុស្សនិងមន្ត្រីជំនាញផ្នែកច្បាប់ដទៃទៀតដែលពុំមានជាប់ពាក់ព័ន្ធនឹងរាជរដ្ឋាភិបាលកម្ពុជាជាមួយគ្នានេះដែរអង្គការនេះក៏បានសម្ដែងក្តីសោកស្ដាយរបស់ខ្លួនផងដែរដែលថាក្តីរំពឹងថានឹងមានករណីស៊ើបអង្កេតឯករាជ្យបែបនេះគឺស្ទើរតែគ្មានទាល់តែសោះខណៈដែលប្រជាពលរដ្ឋកម្ពុជាកំពុងតែប្រារព្
ដែលបានបញ្ជាឲ្យមន្ត្រីរដ្ឋាភិបាលកម្ពុជាចូលរួមក្នុងការចាត់ចែងនិងសម្រុបសម្រួលកិច្ចការទាមទារនិងសំណូមពរទាំងឡាយតាក់ទងនឹងករណីឃាតកម្មលោកបណ្ឌិតកែមលីនិងខ្លាយទៅជាផ្នែកមួយនៃការវិដំឡៃដល់ដំណើរការបោះឆ្នោតថ្នាក់ជាតិឆ្នាំ 2018 និងការប្រាជ្ញាចាត់របស់រដ្ឋាភិបាលកម្ពុជាក្នុងការលើកស្ទួយសិទ្ធិមនុស្សនិងនីតិរដ្ឋនៅកម្ពុជា អង្គការឃ្លាំមើលសិទ្ធិមនុស្សហ្យូមិនរៃវ៉ាច់បានចាត់ទុកថាករណីឃាតកម្មលើលោកបណ្ឌិតកែមលីដែលកើតមានឡើងកាលពីមួយឆ្នាំកន្លងទៅនៅកណ្ដាលទីក្រុងភ្នំពេញគឺភ្លាមៗក្រោយពីមានការរិះគន់ជាសាធារណៈចំពោះទ្រព្យសម្បត្តិដ៏ច្រើនមហាសាលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងក្រុមគ្រួសាររបស់លោកថាធ្វើឡើងក្នុងគោលដៅដើម្បីបំបាត់មាត់អ្នករិះគន់ដល់ល្បីល្បាញរូបនេះ នឹងដើម្បីបញ្ជាក់ជាថ្មីថារាល់ការនិយាយស្ដីពាក់ព័ន្ធនឹងប្រធានបទស៊ើបអង្កេតនានានឹងត្រូវទទួលរងនៅគ្រោះថ្នាក់ដល់ជីវិតអង្គការឃ្លាំមើលសិទ្ធិមនុស្សហ្យូមិនរៃវ៉ាច់អះអាងថាពុំមាននរណាម្នាក់គេជឿទៅលើរឿងរ៉ាវដែលប្រឌិតឡើងដោយឃាតករឈ្មោះអឺតអាងហើយជួបសម្លាប់នោះទេពលគឺសំបីតែភរិយានិងក្រុមគ្រួសាររបស់ឃាតកររូបនេះក៏ដោយ ក៏ប៉ុន្តែនៅក្នុងប្រព័ន្ធយុតិធម៌ដែលគ្រប់គ្រងដោយគណៈបកកណ្ដាលអំណាចគឺរឿងរ៉ាវទាំងអស់នេះពុំបានផ្ដល់ទំនុកចិត្តបន្តិចណាសោះឡើយចំពោះការកាត់ទោសនេះសមាគមអង្គការជាតិនិងអន្តរជាតិផ្សេងទៀតប្រមាណ160បួនក៏បានស្នើសុំឲ្យរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងបង្កើតគណៈកម្មការស៊ើបអង្កេតជុំវិញករណីឃាតកម្មលោកបណ្ឌិតកែមលីដែលត្រូវបានឃាតករបាញ់សម្លាប់កាលពីថ្ងៃទី10ខែកក្កដាឆ្នាំ 2016បាទ
trâu ban khi tờ cọp bánh xâm lạp nụ,
ពន្តែមកដល់ពេលនេះមានមនុស្សម្នាក់ប៉ុណ្ណោះគឺបកគោលឈ្មោះអឺតអាងហៅជូបសម្លាប់ត្រូវបានតុលាការអាអង្គថាជាឃាតករពិតប្រាកដនិងបានសម្រេចកាត់ទោសរូបគេដាក់ពន្ធនាគារអស់មួយជីវិតបើទោះបីជាពលរដ្ឋជាច្រើនជឿជាក់ថានៅមានរឿងរ៉ាវដ៏អាថ៌កំបាំងជាច្រើនទៀតដែលនាំឲ្យមានការបាញ់សម្លាប់លោកបណ្ឌិតកែមលីហើយដែលតុលាការមិនបានស្វែងរកការពិតនៅឡើយ ទន្ទឹមនឹងនេះសមាគមអង្គការជាតិនិងអន្តរជាតិចំនួន167ក៏បានសម្ដែងការព្រួយបារម្ភជាថ្មីម្ដងទៀតជុំវិញការវិវត្តតិចតួចនៃការស៊ើបអង្កេតករណីឃាតកម្មលើលោកបណ្ឌិតកែមលីស្របពេលមានអ្នកគ្រប់ស្រឡាញ់នាំគ្នារៀបចំពិធីបុណ្យគម្រប់ខួបមួយឆ្នាំដើម្បីគោរពវិញ្ញាណក្ខន្ធលោកបណ្ឌិតកែមលីទាំងនៅក្នុងប្រទេសនិងក្រៅប្រទេសនោះក្រុមសមាគមអង្គការជាតិនិងអន្តរជាតិជិត170បានផ្សាយលិខិតចំហមួយនៅថ្ងៃទី7កក្កដាដើម្បី
ការស្នើសុំនេះដោយសារក្រុមសមាគមអង្គការជាតិនិងអន្តរជាតិទាំងនោះបញ្ជាក់ថាការសម្រេចរបស់តុលាការនៅថ្ងៃទី 23 មីនាដើម្បីផ្ដន់ទាទោសឧតអាងអស់មួយជីវិតគឺធ្វើឡើងទាំងមិនទាន់រកឃើញការពិតចំពោះចម្លើយសារភាពរបស់ឧតអាងដែលបានប្រាប់តុលាការថាមានជនសង្ស័យចំនួន 2 នាក់ទៀតគឺឈ្មោះពូលីដែលណែនាំឲ្យរូបគេស្គាល់លោកបណ្ឌិតកែមលីនិងឈ្មោះចော့គឺជាអ្នកលក់កំភ្លើងឲ្យឧតអាងព្រមទាំងសំណួរជាច្រើនទៀតដែលតុលាការមិន
ដោយសារចម្ពាក់លុយចំនួន3,000ដុល្លារសហរដ្ឋអាមេរិកនោះហើយដែលត្រូវបានលោកស្រីប៊ូរចនាភិរិយាបណ្ឌិតកែមលីនិងភិរិយារបស់អឺតអាំផ្ទាល់ឆ្លើយបដិសេធនោះក៏តឡាការមិនស៊ើបអង្កេតរកឃើញការពិតដែរពាក្យពួននឹងការស្នើសុំនេះលោកខៀវសុភ័ក្រមន្ត្រីនាំពាក្យក្រសួងមហាផ្ទៃបញ្ជាក់ថាលោកមិនទាន់ហ៊ានបកស្រាយថាយ៉ាងណានៅឡើយទេដោយសារលោកមិនទាន់ទទួលបានសំណើថ្មីនេះនៅឡើយ ថ្មីច្បាប់នេះកាលពីថ្ងៃទី8កក្កដាលោកខៀវសុភ័ក្របានប្រមានទៅដល់សមាគមនិងអង្គការសង្គមស៊ីវិលជាង100ប្រាំពីរស្ថាប័នថានឹងអាចមានវាសនាជាប់ពន្ធនាគារដោយករណីលោកកឹមសុខអ្នកវិភាគនយោបាយប្រសិនបើសមាគមនិងអង្គការសង្គមស៊ីវិលទាំងនោះហ៊ានធ្វើអ្វីប្រដេះប្រដា ការប្រមានេះបន្ទាប់ពីសមាគមនិងអង្គការសង្គមស៊ីវិលចំនួន135ស្ថាប័ននៅថ្ងៃទី8កក្កដាក៏បានស្នើឲ្យរដ្ឋាភិបាលអនុញ្ញាតឲ្យភាគីអន្តរជាតិចូលរួមស៊ើបអង្កេតករណីឃាតកម្មលោកបណ្ឌិតកែមលីដែរនៅថ្ងៃទី9កក្កដាដល់ថ្ងៃនេះក៏មានក្រុមមន្ត្រីអង្គការសង្គមស៊ីវិលចំនួន4នាក់មកពីសហព័ន្ធសហជីពកម្មករចំណីអាហារនិងសេវាកម្មកម្ពុជា ដែលបានរួមគ្នាយកបាយផ្កាឈូកនិងរូបធរទៅគោរពវិញ្ញាណក្ខន្ធបណ្ឌិតកែមលីនៅហាងស្តាមាតក្បែរស្តុកបូកូរាជធានីភ្នំពេញជាទីកន្លែងឃាតករបាញ់សម្លាប់លោកបណ្ឌិតកែមលីកាលពីមួយឆ្នាំមុននោះត្រូវបានរដ្ឋាភិបាលដាក់ពង្រាយកងកម្លាំងអាជ្ញាធរនិងកងកម្លាំងសន្តិសុខសរុបជិត30នាក់ចុះទៅរារាំងនិងមិនឲ្យមានការដាក់កម្រងផ្កានិងចាប់យករូបធរលោកបណ្ឌិតកែមលីពីមន្ត្រីអង្គការសង្គមស៊ីវិលនោះទៀតផងអនុប្រធានសហព័ន្ធ
ជាពិសេសនឹងសិទ្ធិបញ្ចេញមតិនៅតាមទីសាធារណៈត្រូវបានរឹតបន្តឹងយ៉ាងខ្លាំង លោកបណ្ឌិតកានលីអ្នកវិភាគនយោបាយត្រូវបានឃាតកបបាញ់សម្លាប់នៅព្រឹកថ្ងៃទី10កក្កដាឆ្នាំ2016នៅក្នុងហាងស្តាម៉ាតនៃស្ថានីយ៍ប្រេងឥន្ធនៈកាលតិចក្បែរស្តុបបូកូរាជធានីភ្នំពេញបន្ទាប់ពីលោកធ្វើអត្ថាធិប្បាយលើរបាយការណ៍រកឃើញរបស់អង្គការក្លូបវិណេដែលបានលាតត្រដាងពីការប្រើប្រាស់អំណាចរបស់គ្រូសាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីក្តោបក្តាប់ចំនួនសេដ្ឋកិច្ចកម្ពុជាដែលមានតម្លៃរាប់រយ
ដែលបានរកឃើញថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនរំលោភអំណាចនេះទេនៅក្នុងលិខិតចំហទៅលោកសខេងដដែលនេះក្រុមអង្គការសង្គមស៊ីវិលទាំងនេះបានលើកជាសំណួរជុំវិញមូលហេតុនៃករណីឃាតកម្មនេះនៅពុំទាន់មានចម្លើយនៅឡើយ បន្ទាប់បីជាមានការអះអាងក្តីទាំងចៅក្រុមស៊ើបសួរលោកសេងលៀងនិងរដ្ឋាភិបាលនៅពុំទាន់បានផ្សព្វផ្សាយជាសាធារណៈ
អំពីការវិវត្តសម្រាប់សាធារណជនជុំវិញការស៊ើបអង្កេតឬកម្មវត្ថុដែលអាចពាក់ព័ន្ធនឹងការស៊ើបអង្កេតនេះនៅឡើយទេសិទ្ធិរស់រានមានជីវិតត្រូវបានធានានៅក្នុងរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជានិងច្បាប់សិទ្ធិមនុស្សអន្តរជាតិជាពិសេសកតិកាសញ្ញាអន្តរជាតិស្ដីពីសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយដែលកម្ពុជាជារដ្ឋភាគី កតបកិច្ចក្នុងការការពារសិទ្ធិរស់រានមានជីវិតរួមបញ្ចូលទាំងកតបកិច្ចវិជ្ជមានរបស់រដ្ឋាភិបាលក្នុងការធានាដល់ការស៊ើបអង្កេតដោយឥតលំអៀងនិងម៉ត់ចត់លើករណីឃាតកម្មលើលោកបណ្ឌិតកែមលីម្យ៉ាងវិញទៀតគោលការណ៍អង្គការសហប្រជាជាតិស្ដីពីការបង្ការដោយប្រសិទ្ធភាពនិងការស៊ើបអង្កេតជុំវិញការកាត់ទោសក្រៅច្បាប់តាមអំពើចិត្តនិងដោយសង្ខេបបញ្ជាក់បន្ថែមពីការអនុវត្តកតបកិច្ចនេះនិងសង្កត់ធ្ងន់យ៉ាងច្បាស់លាស់ថារដ
ករណីឃាតកម្មក្រៅច្បាប់កំណត់អំពីលក្ខខណ្ឌតម្រូវឲ្យមានការត្រួតពិនិត្យផ្ទៀងផ្ទាត់របស់រដ្ឋាភិបាលជំវិញអង្គហេតុនិងការបង្ហាញការពិតជាសាធារណៈដរាបណាមានការរំលោភបំពានលើសិទ្ធិរស់រានមានជីវិតព្រមទាំងចែងថាដំណើរការនិងលទ្ធផលនៃការស៊ើបអង្កេតត្រូវមានដំណាលភាពរួមទាំងការបើកចំហដល់ការត្រួតពិនិត្យពីចៃពីសាធារណជននិងក្រុមគ្រួសាររបស់ជនរងគ្រោះខ្ញុំរីវិញ្ញូអាស៊ីសេរីភ្នំពេញ បាទលោកអ្នកកញ្ញាជាទីមេត្រីប្រជាពលរដ្ឋជាច្រើនទាំងក្នុងនិងក្រៅប្រទេសរួមទាំងគណៈបកនយោបាយនិងសង្គមស៊ីវិលផងបានរួមគ្នាប្រារព្ធពិធីខួបមួយឆ្នាំនៃការបាញ់សម្លាប់លោកបណ្ឌិតកែមលីតាំងពីថ្ងៃអាទិត្យម្សិលមិញនិងនៅថ្ងៃច័ន្ទនេះនៅផ្ទះម្ដាយរបស់លោកបណ្ឌិតកែមលីនៅខេត្តតាកែវនិងនៅទីកន្លែងផ្សេងទៀតអ្នកចូលរួមនៅតែសម្ដែងនៅក្តីសោកសង្រេងនិងយល់ឃើញថាការស្លាប់លោកបណ្ឌិតកែមលីគ
ក្នុងពិធីរំលឹកខួបមួយឆ្នាំនេះប្រជាប្រដ្ឋខ្មែរនៅសហរដ្ឋអាមេរិកនិងមកពីប្រទេសកាណាដាព្រមទាំងប្រទេសបារាំងបានជួបជុំគ្នានៅវត្តពុទ្ធការាមហៅវត្តម៉ារីឡែនដើម្បីធ្វើពិធីរំលឹកវិញ្ញាណក្ខន្ធជូនសពលោកបណ្ឌិតកានលីលោកព្រំសូណូរ៉ាជាសមាជិកក្នុងគណៈកម្មាធិការរៀបចំពិធីបុណ្យមានប្រសាសន៍ថាពិធីនេះធ្វើឡើងដើម្បីរំលឹកដល់ភាពក្លាហាននិងភាពជាវីរៈបុរសរបស់លោកបណ្ឌិតកានលីដែលហ៊ានលះបង់
ចំណែកនៅឯក្រុងមែលប៊នប្រទេសអូស្ត្រាលីនៅវិញប្រជាពលរដ្ឋខ្មែរជាច្រើនកកកក៏បានប្រារព្ធពិធីនេះដែរនៅឯវត្តពុទ្ធរង្សីលោកហុងលឹមសមាជិកសភាដែលជាជនជាតិខ្មែរអូស្ត្រាលីបានសរសេរនៅលើ ព្រមទាំងមានបេះដូងចេះជួយឈឺឆ្អាលបញ្ហាសង្គមរបស់លោកបណ្ឌិតកែមលីលោកហុងលឹមរៀបរាប់បន្តថាពួកគាត់ទាំងអស់គ្នាមានមោទនភាពក្នុងការបន្តបេសកកម្មនិងកិច្ចការដែលមិនទាន់បញ្ចប់របស់លោកបណ្ឌិតកែមលីដើម្បីបន្តលើកស្ទួយនិងការពារលទ្ធិប្រជាធិបតេយ្យសិទ្ធិមនុស្សព្រមទាំងយុទ្ធសាស្ត្រសង្គមនៅក្នុងប្រទេសកម្ពុជា ប្រជាប្រដ្ឋខ្មែរនៅទូទាំងប្រទេសកម្ពុជានិងនៅឯនេះសមុទ្រសម្ដែងការសោកស្ដាយនិងមិនមានជំនឿលើរដ្ឋាភិបាលកម្ពុជាឡើយនៅក្នុងការស្វែងរកយុទ្ធធម៌ជូនលោកបណ្ឌិតកែមលីលោកព្រំសូណូរ៉ាបានលើកឡើងថាដរាបណារដ្ឋាភិបាលដែលដឹកនាំដោយលោកហ៊ុនសែននៅតែបន្តការអំណាចនោះយុទ្ធធម៌នឹងគ្មានទេសម្រាប់ប្រជាពលរដ្ឋរងគ្រោះ បានលោកនាយកញ្ញាជាទីមេត្រីគណៈបកប្រជាធិបតេយ្យមូលដ្ឋានកាលពីថ្ងៃទី9កក្កដាបានរៀបចំពិធីបុណ្យគម្រប់ខួប1ឆ្នាំដើម្បីឧទ្ទិសកុសលជូនលោកបណ្ឌិតកែមលីដែលត្រូវបានឃាតករបាញ់សម្លាប់កាលពីថ្ងៃទី10កក្កដាឆ្នាំ2016គណៈបកនេះក៏បានអំពាវនាវឲ្យអាជ្ញាធររដ្ឋាភិបាលបង្កើតគណៈកម្មការស៊ើបអង្កេតឯករាជ្យថ្មីមួយដើម្បីស្វែងរកយុត្តិធម៌ជូនលោកបណ្ឌិតកែមលីបាទសូមស្ដាប់សេចក្តីរាយការណ៍របស់លោកលេងម
ពីបទល្មើសគ្រប់កម្រិតមួយឆ្នាំឧទ្ទិសកុសលចំពោះវិញ្ញាណក្ខន្ធលោកបណ្ឌិតកែមលីនៅព្រឹកថ្ងៃទី 9 កក្កដាដោយជំរុញឲ្យរដ្ឋាភិបាលនិងអាជ្ញាធរមានសមត្ថកិច្ចបើកការស៊ើបអង្កេតលើករណីឃាតកម្មលើលោកបណ្ឌិតកែមលីនេះបន្ថែមទៀតព្រោះថាការបាញ់សម្លាប់លោកបណ្ឌិតកែមលីរយៈពេលមួយឆ្នាំមកហើយមិនទាន់រកឃាតករក្រៅពីឈ្មោះជួបសម្លាប់ហើយអឺតអាងនោះឃើញនៅឡើយទេ
លោកជេមវិរៈបញ្ជាក់ទៀតថារដ្ឋាភិបាលគួរតែស្នើឲ្យភាគីអន្តរជាតិមកជួយស៊ើបអង្កេតលើករណីឃាតកម្មនេះដើម្បីរកយុត្តិធម៌ជូនក្រុមគ្រួសារលោកបណ្ឌិតកែមលីនិងពលរដ្ឋខ្មែរទូទៅដែលគោរពស្រឡាញ់លោកកែមលី មានលើថាតើរដ្ឋាភិបាលយើងនឹងស្វាគមន៍មកទទួលអត់បើយើងអញ្ជើញគេពេលនោះគេមិនមែនជាអ្នកមកទទួលយើងគេមកចូលមកប្រទេសបារាំងគឺថាចូលតាមការអញ្ជើញរបស់រដ្ឋភិបាលហើយបើសិនជាប្រមុខរដ្ឋាភិបាលយើងក្នុងនាមជាតំណាងរដ្ឋអធិបតីមួយអញ្ជើញគេវាជារឿងធម្មតាទេហើយមានឧទាហរណ៍ដែលយើងរៀបចំដែលកំពុងដំណើរការម្ដងថ្ងៃនេះគឺតឡាកាត់មកផងនេះ គឺជាឧទាហរណ៍មួយដែលយើងបានច្រកឲ្យចក្រមព្រះញ្ញាមេធាវីអន្តរជាតិដែលមានជំនាញក្នុងការសង្កេតនិងការកាត់ដីសំណុំរឿងបរិយាកាសតាមនេះចូលមកធ្វើការនៅក្នុងប្រទេសខ្មែរយើងគណៈបកប្រជាធិបតេយ្យមូលដ្ឋានបានធ្វើពិធីរំលឹកខួបគម្រប់មួយឆ្នាំឧទ្ទិសកុសលចំពោះវិញ្ញាណក្ខន្ធលោកបណ្ឌិតកែមលីនៅព្រឹកថ្ងៃទី9កក្កដាដែលមានអ្នកចូលរួមជាង60នាក់នៅឯទីស្នាក់ការបរិបោះខ្លួនក្នុងសង្កាត់ភ្នំពេញថ្មីខណ្
លោកបណ្ឌិតកែមលីគឺជាមនុស្សម្នាក់ដែលហ៊ាននិយាយការពិតពីបញ្ហាសង្គមហើយនឹងនយោបាយឥតខ្លាចរអា លោកបញ្ជាក់បន្ថែមថាលោកបណ្ឌិតកែមលីចង់ឃើញយុតិធធម៌សម្រាប់សង្គមខ្មែរហើយលោកក៏ចង់ឲ្យមានការផ្លាស់ប្ដូរជីវិតជំនាញមានការរៀបចំអភិបាលកិច្ចល្អសម្រាប់ប្រទេសជាតិដែរបើទោះជាតុលាការក្រុងព្រំពេញសម្រេចចោទប្រកាន់និងផ្ដន់ទាទោសឈ្មោះអឿតអាងហើយជួបសម្លាប់ដាក់ពន្ធនាគារអស់មួយជីវិតពីបទឃាតកម្មលើបណ្ឌិតកែមលីក្តីប៉ុន្តែពលរដ្ឋរាប់លាននាក់ដែលគោរពស្រឡាញ់លោកបណ្ឌិតកែមលីព្រមទាំងអង្គ
ជាមួយនឹងមន្ត្រីក្រសួងមហាផ្ទៃនិងអង្គការសង្គមស៊ីវិលមួយចំនួនអំពាវនាវឲ្យរដ្ឋាភិបាលបង្កើតឲ្យមានគណៈកម្មការស៊ើបអង្កេតឯករាជ្យមួយព្រោះការស៊ើបអង្កេតកន្លងទៅនៅមានមន្ត្រីសង្ស័យច្រើន ទោះជាយ៉ាងណាក្តីមន្ត្រីក្រសួងមហាផ្ទៃបញ្ជាក់ថាក្រសួងនៅមិនទាន់ទទួលបានសំណើជាផ្លូវការពីគណៈបកនយោបាយឬអង្គការសង្គមស៊ីវិលដែលសូមឲ្យអាជ្ញាធររដ្ឋាភិបាលស៊ើបអង្កេតបន្ថែមនោះទេខ្ញុំបាទលេងម៉ាលីអេស៊ីសេរីពីរាជធានីភ្នំពេញ បាទចំណែកក្រុមប្រជាពលរដ្ឋនៅសហគមន៍បរិយកលាក្នុងរាជធានីភ្នំពេញប្រមាណ20នាក់កាលពីថ្ងៃអាទិត្យម្សិលមិញក៏បានរៀបចំពិធីសាសនានៅក្នុងសហគមន៍ដើម្បីឧទ្ទិសកុសលជូនលោកបណ្ឌិតកានលីដែលត្រូវបានឃាតកោបាញ់សម្លាប់កាលពីមួយឆ្នាំមុនបាទសូមស្ដាប់សេចក្ដីរាយការណ៍របស់លោកសានសែលអំពីការរៀបចំពិធីបុណ្យនេះដូចតទៅ ប្រជាពលរដ្ឋបាននិមន្តព្រះសង្ឃចំនួន4អង្គដើម្បីធ្វើបុណ្យជូនបណ្ឌិតកានលីពួកគេបានអង្គុយសំពះស្ដាប់ព្រះធម៌នៅលើតង់កៅស៊ូដែលក្រាលលើផ្លូវខាងក្រោយអគារបរិយកលាដែលសាងសង់ថ្មីព្រះសង្ឃគង់លើក្រែដែលប្រក់តង់កៅស៊ូពណ៌បៃតងជុំវិញក្រែនេះមានបិទរូបបណ្ឌិតកានលីដែលផុសចេញពីទង់ជាតិប្រទេសកម្ពុជាមានរូបបណ្ឌិតកានលីពាក់មួកស្លឹកត្នោតរូបលោកឈរសំពះនិងរូបលោកឈុតវុទ្ធីឈរពីមុខឡាននៅក្នុង
ព្រះពុទ្ធរូបត្រូវបានគេតម្កល់លើកៅអីពណ៌ឈាមជ្រូកដាក់ពីលើធុងតកកពណ៌ក្រហមតោសាតោសាតោអត្តមង្គលណវន្តេហង្បតបង្សង្វរត្តមង្គលអ្នកដែលចូលរួមមានចាស់ក្មេងខ្លះពែអាវពណ៌សមានរូបបណ្ឌិតកាមលីនិងក្រមាពៀនាពណ៌សភិកច្រើនលើសលប់នៃអ្នកចូលរួមជាស្ត្រី ក៏មានប្រជាពលរដ្ឋមួយចំនួនឈរមើលការរៀបចំពិធីសាសនានេះដែរហើយអ្នកខ្លះអាចមើលពីលើអាគារពីជាន់ទី3ទោះបីជាយ៉ាងណាមិនមានការប៉ះទង្គិចរវាងអាជ្ញាធរនិងសហគមន៍បរិយាកាលនោះឡើយតំណាងពលរដ្ឋបរិយាកាលដែលនៅមានចំនួនដីធ្លីលោកស្រីសសូនបញ្ជាក់ប្រាប់អាស៊ីសេរីថាការរៀបចំពិធីសាសនានេះដើម្បីតបស្នងសងគុណលោកបណ្ឌិតកែមលី ជាអ្នកស្នេហាជាតិស្រឡាញ់ជាតិគាត់នៅយាយដោយលោកបណ្ឌិតកែមលីគាត់នឹងគាត់រិះគន់ស្ថាបនាក៏ស្លាប់គាត់តែដោយលោកជាគាត់ទៀមទាត់ដាក់ខែឲ្យកម្មកកក៏ស្លាប់គាត់ហើយនឹងលោកឈុតវុធីដែលគាត់ការពារព្រៃ
ដើម្បីឲ្យគង់វងក៏សាឡាគាត់អញ្ចឹងអត់មានឃើញយុទ្ធធរណាមួយសម្រាប់គាត់រកគិតកោពិតឃើញទេក្រោយពេលចប់កម្មវិធីសូត្រមន្តអ្នកចូលរួមពិធីនេះម្នាក់ទៀតលោកស្រីអ៊ូយឿនរំលឹកឡើងវិញថាលោកស្រីបានរៀនសូត្រពីរឿងរ៉ាវសង្គមតាមរយៈការចែករំលែករបស់បណ្ឌិតកែមលីតាមប្រព័ន្ធផ្សព្វផ្សាយកន្លងមកជួយដោយថាយល់ប្រជាជនយើងជាជនយើងទាំងអស់ដែលមិនដឹងពីរឿងប្រទេសជាតិមិនហ្នឹងក៏និយាយអស់ហើយ ចំណែកលោកស្រីសៅពើជាអ្នកចូលរួមម្នាក់ទៀតសង្កេតឃើញថាមួយឆ្នាំក្រោយមកយុទ្ធធរសម្រាប់បណ្ឌិតកែមលីមិនទាន់រកឃើញនៅឡើយគេបញ្ចេញមតិលើការពុតទៅហេតុអីក៏ភេតកោនៅតាមធ្វើឃាតឬទៅម្យ៉ាងទៀតហេតុអីក៏នៅក្នុងប្រទេសខ្មែរយើងនឹងនិយាយរួមទៅរកការពុតអ្នកដែលធ្វើឃាត នៅថ្ងៃទី10កក្កដាសហគមន៍បរិក្ខេឡានឹងនាំគ្នាទៅចូលរួមពិធីបុណ្យខួបមួយឆ្នាំនៃការសម្លាប់បណ្ឌិតកែមលីនៅខេត្តតាកែវខ្ញុំសានសែលអាស៊ីសេរីភ្នំពេញបាទស្របពេលខួបមួយឆ្នាំនៃឃាតកម្មលោកបណ្ឌិតកែមលីដែលមិនទាន់បានទទួលយុត្តិធម៌នៅឡើយនោះជាងធ្វើរូបសំណាកលោកបណ្ឌិតគឺលោកសៀនកំងដងក៏ត្រូវបាត់បង់អាជីពការងារជិតមួយឆ្នាំហើយដែរ ព្រោះតែគ្មានអ្នកណាឲ្យធ្វើរូបចម្លាក់ឬហៅឲ្យលោកទៅសូនរូបនៅតាមវត្តអារាមដោយការពីមុនទៀតនោះទេបាទលោកប្រាជើមានសេចក្តីរាយការណ៍ជុំវិញបញ្ហានេះថ្មីបាទរយៈពេលមួយឆ្នាំនៃការលាចាកលោកនេះទៅរបស់លោកមនិតកែមលីបានមកដល់ហើយរយៈពេលប្រហែល5ខែនេះដែរមេជើងចម្លាក់រូបមនិតកែមលីគឺលោកសៀនកំងដងសំងំរស់នៅដោយស្ងប់ស្ងាត់ទីដាច់ស្រយាលក្នុងខេត្តកណ្ដាល ព្រោះលោកពិបាករកការងារធ្វើហើយអ្នកបញ្ជាទិញឬកំងទិញរូបចម្លាក់របស់លោកក៏មិនហ៊ានឲ្យលោកធ្វើរូបចម្លាក់ទៀតដែរព្រោះខ្លាចប៉ះពាល់ដល់រឿងនយោបាយជាងចម្លាក់រូបនេះឲ្យដឹងថាចាប់តាំងពីលោកសាងរូបសំណាកបណ្ឌិតកែមលីបានធ្វើចប់រួចរាល់កាលពីអំឡុងខែតុលាឆ្នាំ 2016លោកត្រូវសម្រាកនៅផ្ទះជាង6ខែលោករំលឹកថានៅពេលមានការចុះផ្សាយថាលោកជាអ្នកធ្វើរូបបណ្ឌិតកែមលីសូម្បីព្រះសង្ឃដែលព្រមព្រៀងឲ្យលោកធ្វើរូបសំណាកនៅឯវត្ត ក៏ព្រះសង្ឃមិនឲ្យលោកបន្តធ្វើរូបសំណាកទៀតដែរគេរំសាយវិញយើងអស់អស់អីទាំងអស់ដែរគាត់ថាខ្ញុំទៅសុំតែសម្ភារៈខ្ញុំដែលយកចេញពីផ្ទះទៅកន្លែងហ្នឹងគេមិនឲ្យយកមកផងហើយដល់ពេលមកចុងក្រោយហ្នឹងមានការចោទប្រកាន់ខ្ញុំអាហ្នឹងវាដូចជាមានភាពរើសអើងចំពោះខ្ញុំថាខ្ញុំហ្នឹងវាចូលទៅនឹងមានការអនុញ្ញាតលោកថាលោកស្ទើរតែបោះបង់អាជីពជាជាងចម្លាក់នេះចោលប៉ុន្តែកាលពីប៉ុន្មានខែមុនមានបរិសម្រា
លោកក៏បានចាប់ផ្ដើមប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គម Facebook ឡើងវិញតាមរយៈបណ្ដាញសង្គម Facebook នេះហើយមានអតិថិជនខ្លះបានកម្មង់ឲ្យលោកធ្វើរូបតាមបណ្ដាញសង្គមនៅពេលមានអ្នកមកជាវរូបពីលោកវិញដូចនេះលោកកម្មង់ដងសម្រាប់ខ្ចីលុយធនាគារចំនួន 3,500 ដុល្លារដើម្បីទិញក្រមួននិងសម្ភារៈគ្រឿងចម្លាក់លោកសៀនកម្មង់ដងជាមេជាងសំណង់និងជាជាងចម្លាក់ដែលមហាជនទូទៅស្គាល់ តាមរយៈបណ្ដាញសង្គម Facebook ដំបូងព្រោះលោកធ្វើរូបសំណាក់បណ្ឌិតកែមលីកាលពីអំឡុងខែសីហាឆ្នាំ2006រូបចម្លាក់លោកកែមលីដែលលោកធ្វើជារូបស្ពាន់ឈរមួយចំហមានកម្ពស់កម្ពស់ដូចនឹងរូបពិតរបស់លោកកែមលីតំណាងរាជគណៈបក្សសង្គ្រោះជាតិលោកអ៊ូចាន់រ័ត្នជាអ្នកជួយឲ្យលោកធ្វើក្នុងតម្លៃជាង 5,000 ដុល្លារនេះលោកមិនបានចំណេញលើការងារធ្វើរូបលោកកែមលីទេក៏ប៉ុន្តែលោកពេញចិត្តធ្វើព្រោះលោកគោរពស្រឡាញ់លោកបណ្ឌិតកែមលីបានមិនទៅចិត្តទេព្រោះអីអ្វីដែលខ្ញុំសប្បាយចិត្តធំជាងគេគឺខ្ញុំធ្វើកើតបាទគឺខ្ញុំធ្វើកើតហើយអ្វីដែលមានមកជ្រែកខ្ញុំចឹងអត់មកមកហ្នឹងគឺនិយាយទៅចូលមិនដល់សន្តិភាពវិញនេះអស់ហើយដែលអត់មានអីដែរនេះហើយអ្នកដែលធ្លាប់ក្បត់ខ្ញុំធ្វើបាបខ្ញុំវាគង់តែមានថ្ងៃនៅពេល
ដែលមានទីតាំងនៅលើដីភូមិធំលវឹងលវើយពោពេញដោយដំណាំហូបផ្លែជាគេដំណើរពីឪពុកមានដាក់តាំងរូបពុតបដិមានិងរូបវីរៈបរិសខ្មែរក្រោមនៅក្រោមដើមឈើនិងចម្លាក់ទុយទុយជាច្រើនទៀតដាក់នៅក្នុងរោងក្មួយរបស់លោកកំងដងជានិស្សិតផ្នែកធនធានគីលោកសៀនឡាំតូបានស្ម័គ្រចិត្តមកជួយការងាររបស់លោកពេលទំនេរពីការសិក្សាដោយសារចង់ចេះផ្នែកសូនរូបនិងចង់ជួយធ្វើការងារពូរបស់លោក យុវជនរូបនេះប្រាប់ថាទោះមិនទទួលបានប្រាក់ឈ្នួលក៏លោកពេញចិត្តជួយការងារនេះដែរគាត់ឃើញថានាមួយកន្លែងគាត់ក៏រៀងខ្វះថាតែខ្វះជាងអញ្ចឹងទៅដូចខ្ញុំអញ្ចឹងខ្ញុំអត់សូវចេះអីចឹងគួរយើងធ្វើអាចធ្វើកូនជាងយើងហុចនេះហុចនោះយើងយកឥវ៉ាន់អីអីហើយអ្វីដែលយើងអាចធ្វើបានទៅយើងធ្វើទៅលោកសៀនកំងដងត្រូវរងការរើសអើងព្រោះលោកហ៊ានចេញមកធ្វើរូបសំណាក់លោកបណ្ឌិតកានលី
ប៉ុន្តែលោកថាលោកសប្បាយចិត្តដែលបានធ្វើរូបសំណាកនេះឡើងព្រោះលោកកែមលីជាអ្នករត់វាងនងខ្មៅឲ្យបរិវត្តឃើញបញ្ហាសង្គមដែលកើតឡើងជាងនេះទៅទៀតលោកក៏មកដល់នៅតែប្រកាន់ចំហថាលោកមានសេរីភាពរបស់លោកជាជាងចម្លាក់នរណាឲ្យលោកធ្វើរូបអ្វីមួយលោកអាចធ្វើបានគឺលោកត្រូវតែធ្វើខ្ញុំប្រាជ្ញាអាស៊ីសេរីភ្នំពេញ បាទលោកដានៀលកំពុងតាមដានស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិកបាទងាកមករឿងតាក់ទងនៅបញ្ហាបរិស្ថានវិញម្ដងក្នុងឱកាសបុណ្យរុក្ខទិវាការពិធីទី9ខែកក្កដាព្រះមហាក្សត្រនិងរដ្ឋាភិបាលបានអំពាវនាវឲ្យប្រជាពលរដ្ឋចូលរួមដាំដុះការពារព្រៃឈើហើយត្រូវតែចូលរួមបញ្ឈប់ការកាប់រានដីព្រៃនិងការកាប់ឈើខុសច្បាប់ព្រមទាំងការបបាញ់គ្រប់រូបភាព រីឯអង្គការសង្គមស៊ីវិលក៏ចង់ឃើញរដ្ឋាភិបាលមានការប្រាជ្ញាចិត្តពិតប្រាកដនៅក្នុងការទប់ស្កាត់ការកាប់បំផ្លាញព្រៃឈើខុសច្បាប់ជាជាងគ្រាន់តែអំពាវនាវឲ្យបង្ក្រប់កិច្ចនិងយកប្រជាប្រិយភាពតែប៉ុណ្ណោះបាទលោកថាកាសយ៉ារីកាព័ត៌មាននេះ ព្រះមហាក្សត្របានសម្ដេចព្រះបរមនាថនរោត្តមសីហមុនីនៅថ្ងៃទី9ខែកក្កដាឆ្នាំ2017បានយាងជាព្រះរាជអធិបតីក្នុងពិធីរុក្ខទិវាលើកទី23ដែលប្រារព្ធឡើងនៅភូមិក្រាំងក្រូចឃុំទួលព្រិចស្រុកអង្ស្នួលខេត្តកណ្ដាលពិធីនោះគឺមានការដាំកូនឈើប្រភេទក្រញូងធ្នង់និងគិនានជិត10,000ដើមនៅលើផ្ទៃដីប្រមាណ10ហិកតាក្នុងឱកាសនោះព្រះមហាក្សត្រក៏បានអំពាវនាវឲ្យជនរួមជាតិទាំងអស់ មេត្តារួមគ្នាការពារភ្លើងឆេះព្រៃបញ្ឈប់ការកាប់រានដីព្រៃឈើជាកម្មសិទ្ធិការកាប់ឈើខុសច្បាប់ការបបាញ់សត្វនិងដាក់អន្ទាក់ចាប់សត្វព្រៃនិងចូលរួមដាំដើមឈើឲ្យបានច្រើនជាអតិបរមាដើម្បីបង្កើនគម្របព្រៃឈើឡើងវិញសម្រាប់កូនចៅជំនាន់ក្រោយៗទៀតព្រះមហាក្សត្រមានប្រតិបត្តិបន្ទូលទៀតថាការដាំកូនឈើនិងរុក្ខជាតិគ្រប់ប្រភេទគឺផ្ដល់នូវបុណ្យកុសលដ៏ប្រពៃសម្រាប់មនុស្សគ្រប់ៗរូបហើយធ្វើឲ្យមូលដ្
Facebook របស់លោកចូលរួមអបអរសាទរបុណ្យរុក្ខទិវា9កក្កដាដែរ លោកបន្តថាប្រទេសជាតិដែលសម្បូរព្រៃឈើគឺបានជួយយ៉ាងច្រើនដល់បញ្ហាកាត់បន្ថយការបំរែបំរួលអាកាសធាតុទោះបីជាមានការអំពាវនាវរាល់ឆ្នាំក្តីប៉ុន្តែសកម្មជនព្រៃឈើនៅតែរកឃើញថាព្រៃឈើកម្ពុជានៅតែរងការកាប់ជួញដូរខុសច្បាប់យ៉ាងគគ្រឹកគគ្រេងចូលទៅប្រទេសវៀតណាមនិងប្រទេសចិនប្រធានអង្គការកិច្ចការពិសេសសិទ្ធិមនុស្សកម្ពុជាលោកអ៊ូចលេងស្វាគមន៍ចំពោះបុណ្យរុក្ខទិវា9កក្កដា ក៏ប៉ុន្តែលោកថាការការពារព្រៃឈើមិនមែនធ្វើឡើងតែមួយថ្ងៃដោយគ្រាន់តែដាំដើមឈើហើយថតផ្សាយក្នុងទូរទស្សន៍នោះទេលោកអ៊ូចលេងមើលឃើញថាការអំពាវនាវរបស់រដ្ឋាភិបាលគ្រាន់តែបង្ហាញដើម្បីយកប្រជាប្រិយភាពនិងជាការធ្វើបង្ក្រប់កិច្ចតែប៉ុណ្ណោះការលើកឡើងដូចនេះដោយលោកសំអាងថាមានមន្ត្រីថ្នាក់ក្រោមមួយចំនួនសុទ្ធតែជាអ្នករកស៊ីឈើរហូតក្លាយជាអ្នកមាននិងអកញ៉ាលោកបន្តថាប្រសិនបើរដ្ឋាភិបាលមានឆន្
ដែលជាប្រទេសកម្ពុជាអ្វីដែលរដ្ឋាភិបាលលោកមានឆន្ទៈចង់ធ្វើបន្តគាត់គឺត្រូវតែបិទអំពីអាជីវកម្មព្រៃឈើទាំងអស់នៅក្នុងទូទាំងប្រទេសកម្ពុជាបើសិនជារដ្ឋាភិបាលឬក៏ព្រះករណាគាត់បង្ហាញអំពីរុក្ខជីវៈ រដ្ឋាភិបាលគាត់ប្រកាសញ្ញាបានទៅរងចាក់ឲ្យធ្វើសកម្មការឆៃធ្វើតើយើងមានលទ្ធផលយ៉ាងម៉េចមានសង្ឃឹមយ៉ាងម៉េចអំពីកិច្ចការពីប្រជាក្នុងប្រទេសកម្ពុជាមិនមែនជាការបង្ហាញត្រឹមតែសម្បូរសក្តារទេត្រូវតែបញ្ជប់អំពីប្រតិកម្មឬក៏អាជីវកម្មរដ្ឋជួយទាំងអស់ទូទាំងប្រទេសកម្ពុជាដើម្បីបង្ហាញអំពីឆន្ទៈបន្តកត់ក្នុងការការពារប្រជាក្នុងប្រទេសកម្ពុជាដែលជាភាគីមួយដែលចុះហត្ថលេខាក្នុងការទុកស្កាត់ការបំរ
ក្រមព្រះរាជកិច្ចដឹកនាំរបស់ព្រះបរមរតនកោដ្ឋព្រះបាទសម្តេចព្រះនរោត្តមសីហនុក្នុងគោលបំណងបំផុសចលនាដាំដើមឈើឡើងវិញនិងថែរក្សាសម្បត្តិព្រៃឈើជាពិសេសដើម្បីថែរក្សាការពារនិងបណ្ដុះគំនិតស្រឡាញ់ព្រៃឈើនិងបរិស្ថានធម្មជាតិពិធីបុណ្យនេះក៏មានគោលដៅបង្កើនគម្របព្រៃឈើនិងដើម្បីកាត់បន្ថយកម្ដៅភពផែនដីផងដែរ ទោះបីជាពិធីបុណ្យរុក្ខទិវានេះមានអាយុកាលយូរយារណាស់មកហើយក្តី
ក៏ប៉ុន្តែការស្រាវជ្រាវអំពីព្រៃឈើបានបង្ហាញថាក្នុងរយៈពេលជាង30ឆ្នាំចុងក្រោយនេះប្រទេសកម្ពុជាបានបាត់បង់ព្រៃឈើជាបន្តបន្ទាប់របាយការណ៍របស់អង្គការទីភ្នាក់ងារស៊ើបអង្កេតបរិស្ថាន EIA ដែលចេញផ្សាយនៅថ្ងៃទី8ខែឧសភានិងឯកសារភស្តុតាងបន្ថែមស្តីពីការនាំចេញឈើពីកម្ពុជាទៅវៀតណាមដែលចេញផ្សាយនៅថ្ងៃទី16ខែឧសភាឆ្នាំ2017បានរកឃើញថា ក្រន់តែពីខែមករាឆ្នាំ2017មន្ត្រីកយវៀតណាមបានកត់ត្រាឯកសារពន្ធគយលើការនាំឈើនិងគ្រឿងធ្វើពីឈើចេញពីប្រទេសកម្ពុជាទៅវៀតណាមមានទឹកប្រាក់រហូតដល់ជិត300លានដុល្លារអាមេរិកឯកសារផ្លូវការរបស់កយវៀតណាមដដែលបញ្ជាក់ទៀតថាឈើដែលនាំចេញពីប្រទេសកម្ពុជាជាង2.3ម៉ឺនម៉ែត្រគីបត្រូវបានកត់ត្រាក្នុងបញ្ជីវិក័យប័ត្រលក់និងដឹកជញ្ជូនទៅប្រទេសវៀតណាម អង្គការនេះរកឃើញការកាប់បំផ្លាញព្រៃឈើយ៉ាងរង្គាលនៅក្នុងតំបន់ព្រៃការពារក្នុងអូសៀនជាតិវិរៈជ័យខេត្តរតនគិរីនៅជាប់ព្រំដែនវៀតណាមក្នុងរយៈពេលស៊ើបអង្កេតខាងលើដែលក្នុងរយៈពេលនេះគឺស្ថិតក្នុងអំឡុងពេលដែលរដ្ឋាភិបាលកម្ពុជាបានចេញសេចក្តីណែនាំស្តីពីវិធានការទប់ស្កាត់និងបង្ក្រាបបទល្មើសព្រៃឈើខ្ញុំថាកិត្យាអាស៊ីសេរីភ្នំពេញបាទសេចក្តីរាយការណ៍ពីខេត្តស្ទឹងត្រែងឥឡូវវិញ មន្ត្រីរាជការអង្គការសង្គមស៊ីវិលសិស្សានុសិស្សនិងប្រជាពលរដ្ឋបាននាំគ្នាដាំដើមឈើប្រមាណ 3,000 ដើមនៅតាមទីសាធារណៈក្នុងបរិវេណវត្តអារាមសាលារៀននិងចែកកូនឈើទៅដល់ព្រះសង្ឃប្រជាពលរដ្ឋនិងប្រជាសហគមន៍សម្រាប់យកទៅដាំដុះអាជ្ញាធរខេត្តស្ទឹងត្រែងបានជំរុញឲ្យសមត្ថកិច្ចពាក់ព័ន្ធនិងប្រជាពលរដ្ឋត្រូវតែរួមគ្នាទប់ស្កាត់និងបង្ក្រាបបទល្មើសព្រៃឈើគ្រប់ប្រភេទរួមទាំងការកាប់រានដីព្រៃធ្វើជាកម្មសិទ្ធិផង បាទសូមស្រាប់សេចក្តីរាយការណ៍របស់លោកម៉ែនសុធីជួបវិញបញ្ហានេះអាជ្ញាធរខេត្តស្ទឹងត្រែងបានថ្លែងបែបនេះក្នុងពិធីរុក្ខទិវា9កក្កដាដែលប្រារព្ធនៅមុខសាលាខេត្តស្ទឹងត្រែងនៅព្រឹកថ្ងៃទី9ខែកក្កដាដែលមានមនុស្សចូលរួមប្រមាណ400នាក់អភិបាលរងខេត្តស្ទឹងត្រែងលោកជាថាវរិទ្ធថ្លែងបញ្ជាក់ថាការថែរក្សាព្រៃឈើឲ្យមានប្រសិទ្ធភាពទាមទារឲ្យមានការចូលរួមពីពលរដ្ឋគ្រប់មជ្ឈដ្ឋានត្រូវរួមគ្នារឹ
ត្រូវចាត់វិធានការបង្ក្រាបបទល្មើសព្រៃឈើនិងមិនឈប់ការកាប់រៀនដីព្រៃធ្វើជាកម្មសិទ្ធិឯកជនដែលកំពុងកើតមានឡើងថ្មីៗនេះលោកបន្តថាថ្មីត្បិតតែអាជ្ញាធរខេត្តនិងស្ថាប័នពាក់ព័ន្ធខិតខំជំរុញឲ្យប្រជាពលរដ្ឋអាជីវករកែប្រែឥរិយាបថថែរក្សាបរិស្ថានក្តីក៏ប៉ុន្តែផលប៉ះពាល់ផ្នែកបរិស្ថាននៅតែជាក្តីកង្វល់ដូចជាការកាប់រៀនដីព្រៃធ្វើជាកម្មសិទ្ធិឯកជនការបំពុលដោយសំរាមនៅតាមទីប្រជុំជនទីផ
nâng đọc plastic chia đảm. ប្រធានបទសំខាន់ក្នុងពិធីរុក្ខទិវាប្រមូលកក្តាឆ្នាំនេះផ្ដោតសំខាន់លើព្រៃឈើផ្ដល់ផលប្រយោជន៍និងធនធានជីវិតរបស់អ្នកព្រៃឈើគឺជាធនធានគីបៃតងសម្រាប់សហគមន៍ជនបទយើងរួមគ្នាដាំដើមឈើនិងព្រៃឈើបំណងឲ្យមនុស្សចេះស្រឡាញ់ធម្មជាតិនិងឈប់បំផ្លាញធម្មជាតិដែលជាផ្នែកមួយនៃកិច្ចការពារបរិស្ថានសម្រាប់ជីវិតមនុស្ស ប្រធានសហគមន៍ការពារព្រៃឈើភ្នំតាគង់អ្នកស្រីសោតស្រអែមក៏សម្គាល់ថាការការពារព្រៃនិងកាប់ឈើមានតម្លៃនៅតែជាក្តីកង្វល់ហេតុនេះការផ្សព្វផ្សាយពីអត្ថប្រយោជន៍នៃការថែរក្សាព្រៃឈើនិងដាំដើមឈើឡើងវិញគឺជាផ្នែកមួយសំខាន់ដើម្បីកាត់បន្ថយសកម្មភាពបំផ្លាញព្រៃឈើនិងបញ្ជ្រាបស្មារតីពលរដ្ឋឲ្យបញ្ឈប់ការកាប់បំផ្លាញព្រៃឈើអ្នកស្រីបានថែមថាកន្លងទៅកិច្ចសហការទប់ស្កាត់បទល្មើសព្រៃឈើរបស់អាជ្ញាធ
ក្នុងការបង្ក្រាបបលមើលព្រៃឈើជាមួយសហគមន៍កន្លងមកគាត់អាស្រ័យយកចិត្តទុកដាក់ខាងឃុំអីតាឥឡូវគាត់យកចិត្តទុកដាក់កាលមុនពេលចុះល្បាតអីមានលិខិតពីសហគមន៍ថាចាំពេលលិខិតហ្នឹងគឺវាអត់តន់ចារិយាឥឡូវគាត់នីតិទៅគាត់ទៅចូលរួមហ្មងនៅខេត្តស្ទឹងត្រែងមានសហគមន៍ការពារព្រៃឈើចំនួន 26 ដែលមានផ្ទៃដីជាង 30,700 ហិកតាគ្របដណ្ដប់ស្រុកចំនួន 3គឺស្រុកថ្លាបរិវ័តស្រុកសេសាននិងស្រុកស៊ីមបូកនិងមានពលរដ្
យុវសិស្សមកពីវិទ្យាល័យហ៊ុនសែនស្រែពោកញ្ញាប៊ុនណារ៉ាទីមើលឃើញថាបច្ចុប្បន្នសកម្មភាពដឹកជញ្ជូនឈើនិងការកាប់រៀនដីព្រៃនៅតែបន្តកើតមានពេញបន្ទុកដែលជាដើមចំណំឲ្យព្រៃឈើវិនិច្ឆ័យហើយកញ្ញាអំពីវិនិច្ឆ័យអនុញ្ញាតធ្វើពាក់ព័ន្ធរបស់រដ្ឋាភិបាលអនុវត្តច្បាប់ឲ្យបានពេញលេញក្នុងការបង្ក្រាប បណ្ដាប្រៃឈើព្រមទាំងលុបបំបាត់ការដឹកជញ្ជូនឈើខុសច្បាប់គ្រប់ប្រភេទកញ្ញាបារម្ភថាប្រសិនបើស្ថាប័នពាក់ព័ន្ធនៅតែបន្តឲ្យបណ្ដាប្រៃឈើបន្តកើតមានផលប៉ះពាល់នឹងកើតមានជាប្រព័ន្ធរួមមានការប្រែប្រួលអាកាសធាតុនិងជីវភាពរស់នៅរបស់ពលរដ្ឋជាដើមនិយាយទៅបើនិយាយថាទៅខេត្តសុងថេមានមុនគឺសម្បត្តិតែព្រៃឈើប៉ុន្តែលុបបំបាត់សត្វថ្ងៃហ្នឹងគឺក្នុងគ្នាកាប់បំផ្លាញឡើងចិត្តអត់ទៅហើយ
ระบายการบอกคันรถบาลเปรย์เชอร์ขาดสตึงไตรบางแห่งทางกระตรำชนำปีปอนดับรำปีระหดมือตัวเป็นนี้มนตรีจำเนียนบานคอร์ดบอลมือเปรย์เชอร์นังสัตว์เปรย์สลบ50ปีการณ์นี้ระบบเชอร์จำนวนมารอยประมวยแมตต์กิฟต์นังระบบอวัตถุต่างโดยเชียร์รถยนต์จำนวน30ประมวลเครื่องโกยนบุญเครื่องมอเตอร์บุญเครื่องตุกมาเซนมวยเครื่องนังมิโชบายสัมเปรย์มวยจำนวนติดขยมันโสธีอาศัยสไลปิคาดสตึงไตร บาดลูดในกัญญาจิตติมตรัยลูดอันเนียงกบุงตามดาสลับกรรมธิปสายระบบวัตถุอาศัยใส่ใจปีรัตนีโพสุนต้นในสหรัฐอเมริกพิญุติสโจดาเตอร์กมซานเนคฮัตจอบรมดานไทยคือเมียนจำนวนแต่จูดยาลอยบาตูใบจักรนุเมียนพิญุติสโจฉลองการปีปฏิทัยเกเรงรอดท้ายก็ได้บาดตามูลหายดับไว้ได้พิญุติสโจเหมือนตอนจับรอมเตอร์กมซานเนคฮัตจอบรมดานุบาสูมลูดอันเนียงรองจามสลับสกัดเดริกาปุสราจุบุญปอร์เมนิเนเปิลบันเต็จเจนี บาดคณะกรรมการปฏิกาไปเจอกับพรพิภพโลกในองค์การยูเนสโกบาดปีนัดหนึ่งปีเพียซาพร้อมแจ้งวิทยาลัยท่าดอมบอนปราสาทสมบูรณ์ปริกุมีนกุลดอมไหลลิทโลจีสกอร์ฮอยบานสำหรับโจดอมบอนนี้เตอร์ขนงบัญชีไปเจอกับพรพิภพโลกกาปิดคายตีประมวยคายกากระดาหรือว่าท้าพิบาลนั่งมาจากจำนวนซาโตจมปูสกเลสบัดนี้บาดลูกยองจันดาราอริกาปอร์เมนี การสำหรับเจ้าบัญชีดมบอนประสาทสมบูรณ์ไปกุ๊กเชื่อสมบัติไปเตกพรพิภพโลกนี้ตระบันฟัวลังขนมกิจประชุมในคณะกรรมการปฏิกาไปเตกพรพิภพโลกเลือกดีไซน์สมุยในขนมติกรองกระกอบประเทศโปแลนด์เนี่ยนอมปิกกระทรวงวัฒนธรรมวิจิตรศิลปะลูกไทยนรศัตชาบัญชีทางการเจ้าบัญชีดมบอนประสาทสมบูรณ์ไปกุ๊กเชื่อสมบัติไปเตกพรพิภพโลกนี้หนึ่งปอดพอประโยชน์จราจรสำหรับกัมพูชีโดยจีการตัวบ้านจำนวนบันเทมสำหรับการจุ่มโจรไทยตอนประสาทหนึ่งการลางในจำนวนพิจิตรศิลป
ជាមួយនឹងចៃនឹងដើម្បីយកមកធ្វើការអភិរក្សនិងធ្វើការអភិវឌ្ឍនៅតំបន់ប្រាសាទសំបូរព្រៃគុកមកយើងយើងសង្ឃឹមថាយើងនឹងអាចមានកម្លាំងទេសចរបន្តទៀតមកកាន់កម្ពុជាហើយនឹងអាចរំលែកបានថែមទៀតផងដែរអំពីការណែនាំតាមតាប់ដោយឯកសារអង្គរវត្តទៅកាន់ប្រាសាទសំបូរព្រៃគុកនិងទីតំបន់រមណីយដ្ឋានប្រវត្តិសាស្ត្រធំៗនេះ លោកបន្តថាមានប្រាសាទជាច្រើនដែលត្រូវការសង្គ្រោះអភិរក្សឬអភិវឌ្ឍដូច្នេះក្រសួងវប្បធម៌និងវិចិត្រសិល្បៈនិងសិក្សាមើលថាតើប្រាសាទណាទៀតដែលនឹងត្រូវស្នើដាក់បញ្ចូលជាសម្បត្តិបេតិកភណ្ឌពិភពលោកជាបន្តទៀតតកតងទៅនឹងការចុះបញ្ជីតំបន់ប្រាសាទសំបូរព្រៃគុកជាសម្បត្តិបេតិកភណ្ឌពិភពលោកនេះលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងក្នុង Facebook របស់លោកថានេះគឺជាមោទនភាពជាតិថ្មីមួយទៀតហើយលោកក៏បានអរគុណដល់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈ មន្ត្រីស្ថាប័នពាក់ព័ន្ធរួមជាមួយមន្ត្រីនិងអាជ្ញាធរមានសមត្ថកិច្ចគ្រប់លំដាប់ថ្នាក់ដែលបានប្រឹងប្រែងថែរក្សាការពារអភិរក្សនិងបញ្ចូលតំបន់ប្រាសាទសំបូរព្រៃគុកនេះជាសម្បត្តិបេតិកភណ្ឌពិភពលោកចំណែកឯស្ថានទូតជប៉ុនក៏បានផ្ញើសារអបអរសាទរចំពោះការចុះតំបន់ប្រាសាទសំបូរព្រៃគុកក្នុងបញ្ជីបេតិកភណ្ឌពិភពលោកនេះដែរ នៅក្នុងលិខិតមួយច្បាប់ចេញផ្សាយដោយស្ថានទូតជប៉ុនលើព្រឹកថ្ងៃទី9កក្កដាឯកអគ្គរដ្ឋទូតជប៉ុនប្រចាំកម្ពុជាលោកហ៊ីដេហ៊ីសាហូរីណូអ៊ូជីមានប្រសាសន៍ថាលោករំពឹងថាការដាក់តំបន់ប្រវត្តិសាស្ត្រមួយនេះចូលក្នុងបញ្ជីសម្បត្តិបេតិកភណ្ឌពិភពលោកនឹងរឹតតែជំរុញការយកចិត្តទុកដាក់អំពីតម្លៃជាប្រវត្តិសាស្ត្រនៃតំបន់សម្បូរព្រៃគុកនេះនិងបន្តថែរក្សាតំបន់នេះឲ្យបានខ្ជាប់ខ្ជួនសម្រាប់កូនច
ឆ្នាំ2016កន្លងទៅនៅក្នុងពិធីបញ្ចប់ការជួសជុលតួប្រាសាទហើយលោកមានក្តីរំភើបដោយសម្រាប់ប្រាសាទនិងធម្មជាតិនៅហុំព័ទ្ធជុំវិញ លោកបន្តទៀតថាតំបន់ប្រវត្តិសាស្ត្រសម្បូរព្រៃគុកនេះមានប្រាសាទសង់ពីឥដ្ឋល្អឥតខ្ចោះជាច្រើននៅសម័យមុនអង្គរដែលឆ្លុះបញ្ចាំងពីភាពវិសេសវិសាលនិងដើមកំណើតដ៏សម្បូរបែបនៃវប្បធម៌ខ្មែរនិងបានបន្តរហូតដល់សម័យអង្គរ
ក្រុមអ្នកស្រាវជ្រាវមកពីសាកលវិទ្យាល័យវ៉ាសេដានៃប្រទេសជប៉ុនដឹកនាំដោយសាស្ត្រាចារ្យតាកេស៊ីនាកាកាវ៉ាបានធ្វើការសិក្សាស្រាវជ្រាវនិងជួសជុលប្រាសាទនេះឡើងវិញអស់រយៈពេលជាង20ឆ្នាំ រមណីយដ្ឋានសម្បូរព្រៃគុកត្រូវបានក្រុមអ្នកស្រាវជ្រាវសន្និដ្ឋានថាជាអតីតរាជធានីរបស់ខ្មែរក្នុងសម័យចេនឡាដែលមានឈ្មោះថារាជធានីអេសានបុរៈដែលត្រូវបានកសាងឡើងក្នុងរាជព្រះបាទអេសានវរ្ម័នទី1នាសតវត្សទី7ក្រុមប្រាសាទនៅតំបន់សម្បូរព្រៃគុកសាងសង់ឡើងពីឥដ្ឋថ្មបាយក្រៀមនិងថ្មភក់ហើយមានចំនួនជិត300ប្រាសាទ តំបន់ប្រាសាទសម្បូរព្រៃគុកគឺជាបេតិកភណ្ឌវប្បធម៌រូបិយរបស់កម្ពុជាទី3ហើយដែលត្រូវបានអង្គការយូណេស្កូចុះបញ្ជីជាសម្បត្តិបេតិកភណ្ឌពិភពលោកបន្ទាប់ពីប្រាសាទអង្គរវត្តនៅឆ្នាំ1៩៩២និងប្រាសាទព្រះវិហារនៅឆ្នាំ2008ចំណែកឯបេតិកភណ្ឌវប្បធម៌អរូបិយពិភពលោករបស់កម្ពុជាដែលត្រូវបានចុះបញ្ជីរួចរាល់ហើយនោះរួមមានរបាំព្រះរាជទ្រព្យល្ខោនស្រមោលស្បែកធំចាប៉ីដងវែងល្បែងទាញព្រ័ត្រ នឹងបានអាសាប្រឡាយពុជសាស្ត្រទួលស្លែងខ្ញុំយ៉ងចន្ទរាអាស៊ីសេរីភ្នំពេញបាទលោកនាងកញ្ញាជាទីមេត្រីលោកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូននៅខ្ញុំបាទសេកបណ្ឌិតពីរដ្ឋធានីវ៉ាស៊ីនតោនសូមអញ្ជើញអស់លោកនាងរងចាំស្ដាប់សេចក្ដីរាយការណ៍ពីស្ដាប់ផ្សេងៗទៀតនៃកម្មវិធីផ្សាយរបស់យើងខ្ញុំនាពេលបន្តិចទៀតនេះ បាទលោកនាងកញ្ញាជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ពីស្រាមួយចំនួនស្ដីអំពីក្រុមយុវជននៅក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យជាង200នាក់បាននាំគ្នាដាំដើមឈើនិងហែលទៀនប្រាសាទទៅដាក់នៅក្នុងវត្តមួយនៅជាប់ព្រំដែនថៃក្នុងស្រុកអូរជ្រៅអាជ្ញាធរខេត្តឧត្តរមានជ័យកំពុងតែប្រឹងប្រែងរៀបចំអតីតមូលដ្ឋានខ្មែរក្រហមនៅស្រុកអលងវែងជាច្រើនកន្លែងឲ្យคลายទៅជាតំប
ียงตามดานสลับกรรมทิพย์สารบอยยึกย่อมเชี่ยวบรรทบบรรทบตะเตี้ยดอยเมตรีสักใดรีกาพฤษดากรมจุบจุนในกรงปล่อยแปดขาดบางทีมันเจ๊เชียงปีเราเนี่ยบานรวมคณีดามดามเชื้อนังหาตีนประภาษาแต่ดะในขนมวัดมวยในจัวปรมดานไทยขนมซอกโอเจอปีที่นี้ปรารภล้างกาปีประคายตีประมวลขากากระดาดามใบอุดตื้อกระสอบพอดบนจูนดาวลูกบนดัดการไหลในขนมออกกาบนคูบกับรบมูชนำดาเคตโกบานใบสำหรับรูปโลกองการสังคมสิเวิลในขนมขาดบนตีมันเจ๊เลือกลางทาสกรรมอบเพียบระบอกกรมจุบจุนนี้คือเจอกับรูละอ้อในขนมสังคมจิตตาซาแต่ปกวาดสโลไลน์ลูกบรรดาการไหลนังปัญหาสังคมบาสมสรัตสกเดริกาปุษดาระบอกลูกโฮมจำร้านจุบุญปัญหานี่กรมจุบจุนในกรงปล่อยแป๊ดอ่างคากาดำดำเชิญนังหายเตี้ยนเปรียวซาระบอกปกวาดตกประตูดอยรลุนนังเมียนเพียบสบายรีเรียพร้อมต่างเมียนกาสปากุมปีประซองขนมวัดยางเกาะกระดาดำนางอยู่ไปจนเมาปีกรองปล่อยไปมาเนี่ยลูกศิวะทลายท่าปุกอดบานน้อมยกดามเชื้อประเภทนุ่งจักหนึ่งเชื้อกุกีเจดามสรบเชียงมรอยดามดามขนมตีวัดตูลปรับเนื้อขนมคมโอใบจนสรบโอเจอขาดบนตีมินเจจบปรุงได้ปฏิไทยลูกบรรทายท่ากลายอัมปีดามโกนเชื้อหายเมียนหายเตี้ยนเปรียวซาประเกินดอลประซองขนมวัดมวยนี้ดำใบอุตือกุศลพอบนจูนดอลดวงวิญญาณขันลูกบรรเดการไหลขนมควบกลุ่มรูปมูชนำได้คิดตะโกบันได้ชีวิตโลกกาปิดไงติดดอกไข่กระดาชนำปีปอนดอกประมวยลูกสังกัดมวลท้ามูลหัดและผู้กัดเฟอร์บอนอุตือกุศลพอบอนจูนดอกดวงวิญญาณคันลูกบันเด็ดแกมเลยดอยซาซอกสนายจงเวอร์ลอระบาดลูกบันเด็ดได้ชีวกลุ่มรู้ดอกมนุษย์ตู้ตื้อหายกาได้ลูกเนื้อรู้ใต้ดอกกลุ่มนิดลอดอกกรมอยู่จนเอาแจ๊สโรลันประติจีดเราทำมาได้พวกยังมีอยู่ประจนพวกยังมีสมาร์ทในฮาร์ดดิสก์ยังกรุ๊ปจะกู้แบบรอในฮาร์ดดิสก์นะเห็นเละบ้องมันตุกตุกใบจีชีวิตก็ต่อตอนนั้นใบคาดซาในบริษัทที่ตึกไหนนะบ่งจังพิษสายทานก็มันอาจจะพวกยังมันเปลี่ยนมันคือก็เห็นในใจกาเปิดก็จังเอาปฏิบัติเยอะตัวมันเลยสุดใจพิษให้นางเรื่องจิตใจก็มาเฟิร์สตุกใบจีดอกไงก็แบบบางชีวิตก็ในแต่เฟิร์สเรื่องดาสในฮาร์ดดิสก์ได้อยู่ประจนมายังกู้อยู่กับมือตามไปแจ้งพวกยังมาได้บ่งเป็นก็เจ้าเลยบ่งจำนายประชาอธิการวัดตูลประพนุประจักรสร้างบนเสื่อนเมียนเทระดิกาตรีออย่างครั้งได้กรมอยู่บนรับรอยเนื้อซามกีเนียดดำดำเชื้อหนึ่งหายเตียนเปรียวซาดักนองวัดระบอบเปรียวอ่อง
ปรดาจกุลมีธีระนิกาบทไทมทาผลบนดากรมยุวชนอุตุนึงตดดอลบุปการัยชนชีวิเซดวงวิญญาณคันลูกบันดึกการไหลบานตะการสุขติภพเจียผมคาน ครูอภิเชษจะดามนี่อยู่บานทอดบนโดยที่บ่เมียดาวิดาได้บานลายทางสู่ให้นั้นจะบานทอดบนตะเกียบบานอันนี้ซ่องในเย็นบานเธอบ่จะเจ้าเต่าตีกันเลยนะได้ที่อ๋อก็เลิกช่วยเอาบานลางมาตัวทอดบนนั่นเองผมเพื่อได้จุกุนจ้องเอาครองอยู่บุญดามกูเชื่อหนึ่งทวีบนเซ็งเซ็งเตี้ย ตัวดักนองวัดไกรกรอในตามพรมแดนจอบประเทศไทยอ้อยบานจราจรบนทางเตี้ยดับใบทัวตีเทียระบบวัดมีนมลุกตรวจเจ้าเงี้ยสรุดดับปุ่นบริษัทจอดลานหนึ่งมุโต้ถูกบนทัวเตี้ยในขนมวัดอันยาทอสระโอเจอร์มันบานเรียงดอกกาถูกบนอุตุกุศลระบบกรมยุบชวนจังลุกไหลแต่โตนังปัญหานี้อภิบาลสระโอเจอร์ลูกสามเซนโฮมีนประสาทาบุลไฮได้มันห้ามคอดกรมยุบชวนถูกบนโดยสามมือคืนท่า ตุงเวอร์บอกกรมยุวชนเหมือนปะป้อรอสันดับนอบในขนมสังคมปีพรุ่งการดำดำเชื้อเกียร์สกรรมอภิบบ่มราประโยชน์ระบบมนุษย์นองสังคม ขยมกุฏทางใช่แค่ไม่กี่แค่มอนตอนเด็กเดาเดาให้เตรียมเตรียมตาตามบทตามไอเรื่องไอขยมเหมือนกันเต้เหมือนกุฏทางนี่เกี่ยวกับไปมีบุญศาสนาในเรื่องมวยให้การดำดำเชื่อเกี่ยวกับการแนะนำก็ดังนั้นคือการดำตาให้มันจะต่อยถึงกุฏทางใช่ ครั้งอัมพีกรมยุบชนในครองปล่อยปานหายก็มีนปลกอกแม้ได้ฝึกการเงินในค่ายชนบุรีประเทศไทยรับวันเนี้ยในประเทศไทยตีประมูลกะกระดาและบ้านบ่งฮอกขนมบันไดสังคมเฟซบุ๊กเอาดังท่าผู้เก๋ก็น้อมเคลียร์ฝึกบนในครองวัดระบบไทยดับใบอุตุก็สอลพอลบนดอลลูกบันเด็ดการไหลได้หายขนมปีที่บนลูกแทมถึงมีนดารูปทอดลูกบันเด็ดการไหลเตี๋ยพองมนตรีสำรับสำรวจสมาคมการปีสถิตมนุษย์อาจฮอกค่ายบันตีมินจี ลูกสมจังเกียร์เลือกหลังท่ากะทเวบนเตียนระบบกรมยุบชนจังเลยพรมแดนหนึ่งเนี่ยทเวกาในประเทศไทยคือจะสามุ่ยบัญชีท่าผู้กอดสโลลังเนี่ยแจ้งดังได้เมียนกลุ่มนัดช่วยเอาสังคมรีจำเริญลูกสังกัดทวนเตียท่าสกรรมอภิบระบบกรมยุบชนนี่คือจะสามุ่ยเตียดดับใบตัวตุ้ยเอาอาญาโทเปียปวนสวายโรคคิดตะกอปิดประกอบแต่บานสำหรับลูกบันเด็ดการไหลบอกปอนเตียโตดับใบปอนอยู่ในท้อเอาลูกบันเด็ดหนึ่งกรมครูซา นั่นคือเชื่อเราหมดแต่คืออายุยืนเชื่อเรื่องการคลองปรางไตรคือการอายุกำหนดชนัยประเดิมโดยลงมือแทนไหลอย่างคือเชื่อการอดตึกเขาบ่นตอนลงมือแทนดำใบอายลงมือแทนนั้นประตูบานเราบ่นก็สอนต่างหลายให้ก็เชื่อสัญญาณมุ้ยแต่ถ้าทางใบโดนเป็นเจ้าประวัติคือเนื้อเมียนลงมือแทนนั้นสุดใดต่างหลายก็ปุ่งแต่หาเรื่องเจ้าก็ตาสมุไอก็ปุ่งรองจำขามุกให้อายุกรม ทวิกาได้กรมยุวชนฝึกบนอุตุกุศลดอลวิญญาณคันลูกบันเด็ดแกมไหลในวัดตูลประพนุบ้านบอกปีการีอังเกียคเนียระบอกกรมยุวชนในกรงปล่อยแปดสรบออกเชียงประมุ่ยเรียนเรียลกรมยุวชนในกรงปล่อยแปดอาอังคาปุกีหนึ่งประมูลทวิกาคเนียฝึกบนอุตุดอลลูกบันเด็ดแกมไหลขนมกรรมวิธีเซ็งเซ็งเนียเปี้ยทางหมกเตียนขยมบ้านโฮมจำร้านซีเซรัยปีขาดบัดลำบอง ลุ้นในกัญญาจิตติเมตรีขาดอดดอนเมนจีเมียนกลายทอมจิตนังปราสาทโบราณรวมแต่งอัตตะมูธานประวัติศาสตร์บอกมากระห้องจำนวนเชียงสามสกุลไหลแต่อาจอาภิวัตเตจีดบอนเจตีนพิญญูติสโจจิตดังอันตรายจิตเอาเตยกำซานหอยอาจบังการกลางอีคลาเอาไปเชียบรอดในดับบอนนุ ปลอมแจงอายุรกรรมไร้ปีวิสัยติสโจนิบานทางเก็บพองปนตาสอบไทยนี่พิญญูติสโจดาเตยกำซานในขาดจบปรุงดานมุยนี้คือเมียนจำนวนเต็กตุยละลอย
បាទទោះបីជាខេត្តនេះមានច្រកព្រំដែនចំនួន3ហើយមានភ្ញៀវទេសចរឆ្លងកាត់ពីប្រទេសថៃជារៀងរាល់ថ្ងៃក៏ដោយមូលហេតុដែលភ្ញៀវទេសចរមិនទាន់ចាប់អារម្មណ៍ទៅកំសាន្តនៅខេត្តឧត្តរមានជ័យគឺដោយសារតែតំបន់ទេសចរជាច្រើនកន្លែងនៅមិនទាន់មានការអភិវឌ្ឍឡើយបាទសូមស្ដាប់សេចក្តីរាយការណ៍ពីស្ដាររបស់លោកហងសៅយុទ្ធជុំវិញរឿងនេះ អញ្ញាធិការស្រុកអន្លង់វែងនិងមន្ត្រីមន្ទីរទេសចរខេត្តឧត្តរមានជ័យយល់ឃើញថាអតីតមូលដ្ឋានយោធាខ្មែរក្រហមនៅស្រុកអន្លង់វែងជាច្រើនកន្លែងគឺជាតំបន់ទេសចរប្រវត្តិសាស្ត្រយ៉ាងសំខាន់ដែលអាចទាក់ទាញភ្ញៀវទេសចរចម្រុះជាតិសាសន៍ឲ្យទៅទស្សនាក្នុងពេលអនាគត ប្រធានមន្ត្រីទេសចរខេត្តឧត្តរមានជ័យគឺអ្នកស្រីធនីមូនីរស្មីអ្នកស្រីមានប្រសាសន៍ថាបច្ចុប្បន្ននេះខេត្តឧត្តរមានជ័យមានតំបន់ធម្មជាតិដែលកំណត់ទុកចំនួន5កន្លែងធំៗប្រាសាទបុរាណចំនួន15និងអតីតមូលដ្ឋានខ្មែរក្រហមដែលជាតំបន់ទេសចរប្រវត្តិសាស្ត្រចំនួន14កន្លែងទៀតដែលអាចទាក់ទាញភ្ញៀវទេសចរនិងបង្កើតការងារឲ្យប្រជាពលរដ្ឋនៅពេលអនាគតបាន ប្រធានមន្ត្រីទេសចរដដែលបញ្ជាក់ថាថ្មីត្បិតតែពេលនេះខេត្តឧត្តរមានជ័យមានរមណីយដ្ឋានទេសចររហូតដល់ទៅជាង30កន្លែងក៏ប៉ុន្តែក្នុងមួយខែមួយខែមានភ្ញៀវទេសចរជាតិចំនួន2500ទៅ2000នាក់ព្រមទាំងភ្ញៀវបរទេសពី30នាក់ទៅ50នាក់ប៉ុណ្ណោះដែលទៅកំសាន្តពីព្រោះតែតំបន់ទេសចរភាគច្រើនមិនទាន់អភិវឌ្ឍ អ្នកស្រីធនីមូនីរស្មីមានប្រសាសន៍ទៀតថាបច្ចុប្បន្ននៅខេត្តឧត្តរមានជ័យក្រៅតែពីខំប្រឹងប្រែងអភិវឌ្ឍប្រាសាទតាមន់ធំប្រាសាទតាក្របីឲ្យភ្ញៀវអាចទៅទស្សនាគឺអាជ្ញាធរក៏កំពុងប្រឹងប្រែងរៀបចំអភិវឌ្ឍអតីតមូលដ្ឋានខ្មែរក្រហមនៅស្រុកអន្លង់វែងចំនួន14កន្លែងនៅតាមជួរភ្នំដងរែកឲ្យក្លាយទៅជាតំបន់ទេសចរប្រវត្តិសាស្ត្រដែរ អ្នកស្រីបញ្ជាក់ថាក្នុងចំណោមអតីតមូលដ្ឋានខ្មែរក្រហមសំខាន់ចំនួន14កន្លែងគឺបច្ចុប្បន្នអាជ្ញាធរទើបតែរៀបចំបាន3កន្លែងប៉ុណ្ណោះទី1នៅផ្ទះតាមុក 3ទីហ្នឹងខាមជាមណ្ឌលឯកសារក៏បានចូលរួមធ្វើជារូបថតជាផ្ទាំងប៉ាណូផែនទីនិងហើយនិងប្រវត្តិរបស់សម័យខ្មែរក្រហមចាដាក់នៅទីនោះហើយទី2ក៏បានធ្វើមជ្ឈមណ្ឌលព័ត៌មានតូចមួយនៅកន្លែងដូចខ្មែរពលពតហើយទី3នៅលើខ្នងភ្នំដងរ៉ែកហ្នឹ
ជាទេសចរសម្ដៅទៅលេងនៅស្រុកអន្លង់វែងគឺតែងចាប់អារម្មណ៍ទៅមើលផ្ទះតាម៉ុកអតីតមេដឹកនាំយោធាខ្មែរក្រហមដែលនៅមានសេសសល់គុកដាក់មនុស្សព្រមទាំងឡានសម្រាប់ផ្សាយវិទ្យុរបស់កម្ពុជាប្រជាធិបតេយ្យជាដើមលើកពីនេះអ្នកខ្លះទៀតក៏បន្តដំណើរទៅលើខ្នងភ្នំដងរ៉ៃដើម្បីមើលភ្នូខ្មោចរបស់ពលពតអតីតមេដឹកនាំរបបកម្ពុជាប្រជាធិបតេយ្យដែលភាគច្រើនស្គាល់ថាជារបបខ្មែរក្រហម បុរសដែលនៅថែរក្សាភ្នូពលពតលោកមៀជ្រូនមានប្រសាសន៍ថាបច្ចុប្បន្ននេះមិនសូវសម្បូរភ្ញៀវទៅមើលភ្នូសពរបស់ពលពតទេការទៅមើលភ្នូរបស់ពលពតនេះសម្រាប់ប្រជាពលរដ្ឋខ្មែរតម្រូវឲ្យបង់ប្រាក់តិចតួចប៉ុន្តែសម្រាប់ភ្ញៀវបរទេសគឺម្នាក់ពីដុល្លារអាមេរិកហើយយូយូទើបគេឃើញភ្ញៀវខ្មែរនិងបរទេសពីបីនាក់ចូលទៅមើលម្ដង លោកមេជ្រូនបញ្ជាក់ថាលោកចង់ឲ្យរដ្ឋាភិបាលធ្វើការអភិវឌ្ឍនៅកន្លែងភ្នូពលពតនិងតំបន់ប្រវត្តិសាស្ត្រជាច្រើនកន្លែងទៀតឲ្យល្អស្អាតដើម្បីឲ្យទេសចរទៅទស្សនាបានច្រើនឡានេះចង់ឲ្យជាតំបន់ទេសចរឲ្យល្អចង់ឲ្យរៀបចំកន្លែងនោះឲ្យបានស្អាតឲ្យមានបងមានអីមានណដែងនេះដាក់ក្រុមដើមឈើមានប្រគុណខែបុណ្យទានរួមពេញឃើញមកចូលមកបុណ្យនឹងចង់ឲ្យរៀបមានចង់មានធ្វើផ្លាក់ មានរូបថតសំខាន់ភ្ញៀវគេថាចង់បានរូបថតហើយនឹងអាផ្លាកនោះឲ្យលុបអស់ហើយផ្លាកខ្លែងមុខធ្នូគេថាឲ្យបើមកមានធ្នូយើងគេថាមើលអីមើលដីទៅទេណាអភិបាលស្រុកអន្លង់វែងលោកហៅជិនវិរៈយុទ្ធមានប្រសាសន៍ថាការរៀបចំអភិវឌ្ឍអតីតមូលដ្ឋានខ្មែរក្រហមឲ្យខ្លាយទៅជាកន្លែងទេសចរប្រវត្តិសាស្ត្រនេះគឺជាគម្រោងរបស់រដ្ឋាភិបាលមិនមែនគម្រោងរបស់អាជ្ញាធរមូលដ្ឋានទេប៉ុន្តែអាជ្ញាធរជាអ្នកអនុវត្តទៅ
ជាបាទនឹងជាគ្រប់គ្រងការរៀបចំគោលដៅនិងប្លង់គោលតាមរយៈការឯកទៀនគ្នាកន្លងមកឥឡូវហ្នឹងគោលដៅចំនួន2គោលដៅដែលយើងបានប្រកាសមករួមគ្នាជាទី1នៅលើផ្ទះតំណុកលើភ្នំហើយទី2ផ្ទះតំណុកនៅនឹងបឹងអូជីកញាតិមកទូរិយជំនួយញាតិបានធ្វើកិច្ចការងារហើយរៀបចំការអភិវឌ្ឍន៍រួមគ្នាហើយប៉ុន្តែគាត់ថាការសម្រេចចិត្តលើការបន្តគម្រោងបន្តទៀតយើងអត់តាន់បានការសម្រេចចិត្តលើការកិច្ចការនេះបងអាចសួរទៅអាដាមរំត្រីក្រសួងទេស
ចុះថ្ងៃទី20 ខែមិថុនាឆ្នាំ 2010បានរក្សាទុកអតីតមូលដ្ឋានយោធាសំខាន់ៗរបស់ខ្មែរក្រហមមិនលងវែងនៅក្នុងឃុំត្រពាំងប្រៃស្រុកអន្លង់វែងឲ្យក្លាយទៅជាតំបន់ទេសចររប្រវត្តិសាស្ត្រសម្រាប់អនាគតបំណងទុកឲ្យមជ្ឈមណ្ឌលនយោបាយចុងក្រោយបង្អស់របស់អតីតអង្គការចាត់តាំងនយោបាយនិងយោធានៃកម្ពុជាប្រជាធិបតេយ្យខ្មែរក្រហមបានគង់វង្សជាប្រយោជន៍ទុកឲ្យសាធារណជនជាតិនិងអន្តរជាតិយល់ដឹង នឹងចងចាំអំពីនយោបាយរបស់មេដឹកនាំនៃរបបប្រល័យពូជសាសន៍ការពារបរិស្ថានធម្មជាតិក្នុងតំបន់ទេសចរប្រវត្តិសាស្ត្រនិងអភិរក្សអភិវឌ្ឍទេសចរបែបប្រវត្តិសាស្ត្រនិងធម្មជាតិ តំបន់ដែលរដ្ឋាភិបាលរក្សាទុកដប៤កន្លែងនោះមានកន្លែងដុតសពពលពតទំហំផ្ទៃដីជាង1ហិកតា កន្លែងកាត់ទោសពលពតទំហំផ្ទៃដី449ម៉ែត្រក្រឡា កន្លែងផ្ទះតាម៉ុកលើខ្នងភ្នំដងរែកផ្ទៃដីទំហំជាង3ហិកតា កន្លែងឆ្នៃគ្រាប់កំភ្លើងលើភ្នំ200ទំហំផ្ទៃដីជាង1ហិកតា រោងយាមពីកន្លែងរបស់ផ្ទះពលពតជាវសំផននិងជំរំអ្នកនយោបាយនៃរដ្ឋាភិបាលខ្មែរក្រហមនៅក្បាលទុនសោងទំហំជាង117ហិកតា ព្រមទាំងផ្ទះតាម៉ុកនៅតំបន់អូជីកទំហំជាង1ហិកតាជាដើម ខ្ញុំថងសាវយុទ្ធអាស៊ីសេរីរាយការណ៍ពីខេត្តសៀមរាប ខ្ញុំបាទយ៉ងច័ន្ទតារាសូមជម្រាបសួរលោកអ្នកនាងស្ដាប់ជាទីមេត្រីថ្ងៃទី10ខែកក្កដានេះគឺជាខួបមួយឆ្នាំគត់នៃអំពើឃាតកម្មលើបណ្ឌិតកែមលីដែលជាអ្នកស្រាវជ្រាវខាងការអភិវឌ្ឍសង្គមនិងជាអ្នកវិភាគនយោបាយដ៏មានប្រជាប្រិយភាពតើសំណុំរឿងឃាតកម្មដ៏កក្រើកមួយនេះមានការវិវត្តបែបណាខ្លះក្នុងរយៈកាលមួយឆ្នាំមកនេះតើទស្សនវិស័យរបស់បណ្ឌិតកែមលីដែលចង់ដឹងពីសោកទុក្ខរបស់ប្រជាពលរដ្ឋខ្ម
ក្រោយគិតកម្មលើបណ្ឌិតកែមលៃនោះបាទសូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់នាទីវេទិកានៃស្ដាប់វិទ្យុអេស៊ីសេរីនាយកថ្ងៃច័ន្ទទី10ខែកក្កដានេះជុំវិញប្រធានបទដំណើរវិវត្តនៃសំណុំរឿងនិងទស្សនវិស័យរបស់បណ្ឌិតកែមលៃកិច្ចពិភាក្សានេះសម្រាប់សម្រួលដោយខ្ញុំបាទយ៉ងច័ន្ទដារា ជាបន្តទៅទៀតនេះខ្ញុំបាទសេកបណ្ឌិតសូមជូនព័ត៌មានបញ្ចប់ អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ តាមអង្គហេតុជាក់ស្ដែងដើម្បីវិញមុខរកបុគ្គលដែលពាក់ព័ន្ធនឹងករណីសំណុំរឿងឃាតកម្មនេះមកឲ្យទទួលខុសត្រូវទាំងអស់មិនថាបុគ្គលទាំងនោះមានអំណាចឬកាន់កាប់មុខតំណែងណាមួយឡើយសេចក្តីថ្លែងការណ៍បន្តថាការស៊ើបអង្កេតនេះត្រូវតែមានការចូលរួមពីសំណាក់តំណាងអង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកសិទ្ធិមនុស្សនិងមន្ត្រីជំនាញផ្នែកច្បាប់ដទៃទៀតដែលពុំមានជាប់ពាក់ព័ន្ធនឹងរដ្ឋាភិបាលកម្ពុជាសមាគម អង្គការជាតិនិងអន្តរជាតិចំនួន164
ប្រជាពលរដ្ឋទាំងក្នុងនិងក្រៅប្រទេសរួមទាំងគណៈបកនយោបាយព្រមទាំងសង្គមស៊ីវិលផងមករួមគ្នាប្រារព្ធពិធីខួបមួយឆ្នាំនៃការបាញ់សម្លាប់បណ្ឌិតកានលីតាមប្រទេសអាទិត្យម្សិលមិញនិងនៅថ្ងៃច័ន្ទនេះនៅផ្ទះម្ដាយរបស់លោកបណ្ឌិតកានលីនៅខេត្តតាកែវនិងនៅទីកន្លែងផ្សេងៗទៀតអ្នកចូលរួមនៅតែសម្ដែងនៅក្តីសោកសង្រេងនិងយល់ឃើញថាការស្លាប់លោកបណ្ឌិតកានលីគឺជាការបាត់បង់ទៅនៃធនធានមនុស្សដ៏សំខាន់
ដើម្បីឧទ្ទិសកុសលជូនដល់លោកបណ្ឌិតកែមលីគណៈបកនេះក៏បានស្នើឲ្យរដ្ឋាភិបាលបង្កើតគណៈកម្មការសើបអង្កេតឯករាជ្យមួយដើម្បីស្វែងរកយុទ្ធធម៌ជូនលោកបណ្ឌិតកែមលី បាទលោកនាងកញ្ញាជាទីមេត្រីកម្មវិធីផ្សាយរយៈពេលមួយម៉ោងនៃវិទ្យុអសីស្រីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើខ្ញុំសូមគោរពជូនពរដល់អស់លោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីគ្លៀងគ្លាលោយខ្ញុំបាទសេចក្តីបណ្ឌិតព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុនឹងទទួលទស្សន៍អសីស្រីសូមអរគុណនិងសូមជម្រាបលា